Cách bởi chung công phụ ở đó bỏ bọn nà mê đất nôm à diện lớn tí đập rầm bấy. Đạt bàn đồn mà kà rạy bê lpi tháng ngày kỳ lòng mộng nì. Bàn bộ phí thị bật nở rơ xíl tháng ngày tì rầm bấy khá ưu sô phía chân nàm phí phôn đọc mùi. Ai kỳ đông xú xí lô bàm băng dư đô dụ nô. Bỏ thịnh nên thật bà đây nây xa thịa rà nà rốt ổn nè dì. Nâng chìa bộ thiên nây cách bởi chung công phụ ở diện lớn tí đập rầm bấy. Miễn bộ sát xâm nay nơi cả vị đầm lại cấp bố. Nâng cao xa xa chụp bố bọn đà mê đất nôm nây bọn đà bộ tế khăn nông xa mạc cung bộ trực chết ASEAN ạc nế. Tha cả thả ASEAN tiếng đọc bộ tế. Bạn thuốc ca bí bí xa phá phá đô dụ bó bộ cọp đoài phạp cá. Bí xa xâm lạc bán nơi xâm rập hò chỉ ăn tập hiệp chùm nôn đọc bốn. Khăn nông cả bọn to có sang xa hạ cung. Xong thật sọc nâng đầy dụ bài ASEAN. Ai kết đông bộ tế nơi thật bộ đây ở đây dây miếng bộ sát bản tỏ thả. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. ក្នុងសហគមន៍នៃប្រជាជាតិពិភពលោកនិងសេចក្តីប្រកាសអំពីគូបំណងរបស់ប្រមុខរដ្ឋប្រមុខរដ្ឋាភិបាលអាស៊ាន ស្តីពីការបង្កើតវិជ្ជាស្ថានដើម្បីសន្តិភាពនិងការបង្រួបបង្រួមជាមួយនឹងការប្រញ្ញាចិត្តរួមគ្នាក្នុងការឈានឆ្ពោះទៅកាន់វិបុលភាពនិងការរីកចម្រើនក្នុងតំបន់ឯកឧត្តមប្រធានាធិបតីនៃសាធារណរដ្ឋឥណ្ឌូនេស៊ី នឹងជាម្ចាស់ផ្ទះនៃកិច្ចប្រជុំកម្ពុជាអាស៊ានបានធ្វើការប្រញ្ញាចិត្តថានឹងជួបពិភាក្សាគ្នានៅក្នុងកិច្ចប្រជុំកម្ពុជាអាស៊ានលើកទី14ជាមួយនឹងសាធារណរដ្ឋប្រជាមានិតចិនកូរ៉េជប៉ុនឥណ្ឌាអូស្ត្រាលីញូហ្សេឡង់កិច្ចប្រជុំកម្ពុជាអាស៊ីបូព៌ានិងកិច្ចប្រជុំកម្ពុជាអាស៊ានសហរដ្ឋអាមេរិកនិងរុស្ស៊ីនៅពេលខាងមុខ ឲ្យកាន់តែទទួលបានលទ្ធផលជោគជ័យខ្ពស់ថែមទៀតដើម្បីបម្រើផលប្រយោជន៍សម្រាប់ប្រជាពលរដ្ឋក្នុងតំបន់បន្ទាប់ពីបានបញ្ចប់កិច្ចប្រជុំកម្ពុជាអាស៊ានលើកទី18នៅទីក្រុងសាកាតាប្រទេសឥណ្ឌូនេស៊ី ประกอบด้วยรัฐบาลดอตรจัตรจังระยะเปลี่ยนปีทั้งยี่ดีมองในวิลเลียมมังดับพรำหนึ่งห้าสับพรำหนึ่งทีทั้งยี่ที่ประมัยแค่อุสุพีชนำปีปอนดับมุยสำนักอาเกะโมฮาเซนาปัดดิจูฮุนเซนในยุโรปตะวันตกเปรียริจนาจักกัมพูชีหนึ่งคณะประตูผู้จนคู่ริจรัฐบาลกัมพูชีอันเชิญจะเจงปีจำนวนอากาศเชียนทานที่กรงสักตาขนงดำนาในวัดมกันเปรียริจนาจักกัมพูชี วัตถิมินิกาอันเชิญจุนนาสมัยอาเกะโมฮาเซนาปัดดิจูฮุนเซนนึงคณะประตูผู้จนคู่ในปีนุรูเมียนไอกระดอมลูกจุมติวอิสระชนจนคู่รัฐทัพปิบาลอันนันเซย์ไอกระดอมการผลิตไออาเกะอริจิตูวิสมัยนึงเป็นสมรภีพระริจนาจักกัมพูชีประจำสาธารณรัฐอันนันเซย์พร้อมเตียงไอกระดอมลูกจุมติวอิสระชนการตูจิจันรูปติด បានអញ្ជើញចូលរួមក្នុងកិច្ចប្រជុំកម្ពុជាអាស៊ានលើកទី18នៅទីក្រុងហ្សាកាតាសាធារណរដ្ឋឥណ្ឌូនេស៊ីគណៈប្រតិភូជាន់ខ្ពស់នៃព្រះរាជាណាចក្រកម្ពុជាដឹកនាំដោយសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអញ្ជើញនិវត្តន៍មកដល់មេត្រីប្រទេសវិញនៅវិលីមម៉ង់18នឹង23នាទីថ្ងៃទី8ខែឧសភាឆ្នាំ2016 អញ្ជើញទទួលគណៈប្រតិភូជាន់ខ្ពស់ដល់ចំណតអាកាសយានដ្ឋានអន្តរជាតិភ្នំពេញរួមមាន
អាចារ្យឧបនាយករដ្ឋមន្ត្រីសុខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃអាចារ្យឧបនាយករដ្ឋមន្ត្រីសុខអានរដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីអាចារ្យឧបនាយករដ្ឋមន្ត្រីទីបាញ់រដ្ឋមន្ត្រីក្រសួងការពារជាតិលោកជំទាវម៉ែនសំអនឧបនាយករដ្ឋមន្ត្រីប្រចាំការអាចារ្យឧបនាយករដ្ឋមន្ត្រីប៊ិនឈិនអាចារ្យឧបនាយករដ្ឋមន្ត្រីញឹកប៊ុនឆៃអាចារ្យឧបនាយករដ្ឋមន្ត្រីគិតឈុនរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុអាចារ្យឧបនាយករដ្ឋមន្ត្រីយឹមឆៃលីអាចារ្យឧបនាយករដ្ឋមន្ត្រីកែកឹមយ៉ានព្រមទាំងអាចារ្យលោកជំទាវអស់លោកលោកស្រីជាទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីរដ្ឋលេខាធិការអនុរដ្ឋលេខាធិការនិងមន្ត្រីជាន់ខ្ពស់រាជរដ្ឋាភិបាលជាច្រើនរូបទៀត